បាទសួស្តីពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរគឺបងប្អូនមានតម្រុយឆ្នោតចែកជូនទៅដល់បងប្អូនលេងការកម្សាន្តប្រចាំថ្ងៃទៀតហើយណាបាទអញ្ចឹងទេមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនយើងមើលលទ្ធផលកាលពីម្សិលមិញបន្តិចណាហើយបងប្អូនកុំភ្លេចជួយចុច Subscribe ហើយរូបកណ្ដឹងឲ្យបងប្អូនម្នាក់មួយផងបាទហើយបើសិនជាគាំទ្របាទជួយចុច Like នឹងឲ្យបងប្អូនម្នាក់មួយផងដែរណាបងប្អូនណាបាទយើងអញ្ចឹងទេបងប្អូនអាចទៅតាមដាននៅលទ្ធផលឆ្នោតកាលពីម្សិលមិញជាមួយបងប្អូនបន្តិចណាបងប្អូនបាទបងប្អូនបាទកាលពីម្សិលមិញថ្ងៃទី11ណាបាទថ្ងៃទី11ម៉ោង 4:30 នាទីបាទប៉ុស A គឺវាចេញបាទ88ណាបងប្អូនណាបងប្អូនសូមនិយាយបន្តិចកាលពីម្សិលមិញគឺបងប្អូនបញ្ជាក់ឲ្យណាលេខកតុយគឺនឹងចេញលេខ8ណាបញ្ជាក់ថាចេញលេខ8អញ្ចឹងទេបងប្អូនម្សិលមិញគឺបងប្អូនឲ្យ98ណាតែបងប្អូនខ្លះក៏អាចនឹងយកទៅដាក់88 98ឬក៏78អានេះជារឿងបងប្អូនណាអាចនឹងប៉ុន្តែបងប្អូនជឿជាក់ថាអាចនឹងមានត្រូវព្រោះថាម្សិលមិញគឺបងប្អូនបានបញ្ជាក់ដែរណាបាទហើយសម្រាប់ប៉ុសក្រោមណាបងប្អូនណាបាទប៉ុសក្រោមគឺមានបាទប៉ុស B គឺមាន77ប៉ុស C គឺ14បាទប៉ុស D គឺ74បាទហើយសម្រាប់លេខ3ខ្ទង់ប៉ុស B គឺចេញ014បាទប៉ុស C គឺចេញ720គាត់770គាត់អធិស្ឋានណាបាទ770គាត់ប៉ុស D គឺចេញ701បាទនេះជាលទ្ធផលម៉ោង 4:30 នាទីពេលម៉ោង 4:30 នាទីណាបាទពេលថ្ងៃបាទអញ្ចឹងយើងមើលលទ្ធផលពេលយប់បន្តិចណាបងប្អូនបាទលទ្ធផលពេលយប់បាទពេលយប់គឺប៉ុស A គឺមាន4ប៉ុសណាបងប្អូនណាបាទគឺមាន97 43 73បាទ95បាទហើយសម្រាប់ខ្ទង់កៅដូចបងប្អូនប្រាប់អញ្ចឹងណាគឺវាឲ្យ98ឥឡូវវាចេញ97បាទចេញស៊ីមួយលេខបាត់ហើយបាទហើយសម្រាប់លេខ3ខ្ទង់ប៉ុស A គឺមាន565បាទហើយនឹង665បាទនឹង553បាទហើយសម្រាប់ប៉ុសក្រោម BCD បាទប៉ុស B គឺចេញបាទ02ប៉ុស C គឺចេញ19បាទប៉ុស D គឺចេញ09បាទសម្រាប់លេខ3ខ្ទង់ប៉ុស B គឺចេញ419ប៉ុស C គឺចេញ024ប៉ុស D គឺចេញ241បាទអញ្ចឹងទេបងប្អូនសូមចិត្តបងប្អូនបាទតាមដានទស្សនាពីដើមរហូតដល់ចប់ផងណាបងប្អូនព្រោះថាវីដេអូបងប្អូនគឺបងប្អូនចម្រាញ់ហើយនឹងសម្រាប់ចម្រាំងឲ្យបងប្អូនបានមើលបើសិនបងប្អូនណាតែក៏អត់ទាន់បានដឹងលទ្ធផលណាបាទអញ្ចឹងទេអាចមើលវីដេអូបងប្អូននេះបានបាទយើងទៅមើលតម្រុយបងប្អូនឲ្យកាលពីម្សិលមិញតិចតើវាមានលេខចូលអ្វីខ្លះណាបាទដល់បងប្អូនសម្រាប់ថ្ងៃទី11ដែលបងប្អូនឲ្យតម្រុយកាលពីម្សិលមិញគឺបងប្អូនឲ្យណាបាទគឺបងប្អូនឲ្យ98ណាពេលថ្ងៃគឺវាចេញ88បាទអញ្ចឹងវាស៊ីមួយលេខណាបងប្អូនណាអ្នកស៊ីមួយលេខនេះបាទគឺវាចេញ88ហើយបងប្អូនដូចបងប្អូនប្រាប់ខាងលើហ្នឹងគឺបងប្អូនបញ្ជាក់ហើយសម្រាប់បងប្អូនដែលគាត់យកទៅលេងសូមបាទបងប្អូនជឿជាក់ថានឹងចេញ99%គឺលេខ8ចុងក្រោយណាបាទវាចេញមែនតែបងប្អូនឲ្យ98វាចេញ88បាទហើយសម្រាប់ពេលយប់គឺវាចេញបាទ02តែបងប្អូនឲ្យ01ណាបងប្អូនណាបាទ02តែបងប្អូនឲ្យ01ចឹងវាស៊ីមួយក្របទៀតណាបងប្អូនណាជាស្រ័យណាបងប្អូនបាទហើយសម្រាប់លេខបាទសម្រាប់ខ្ទង់ខ្សែណាខ្ទង់ខ្សែគឺវាអត់បានទេបាទវាចេញ45ហើយសម្រាប់លេខខ្ទង់10ក៏អត់បានដែរណាបងប្អូនណាបាទអញ្ចឹងវាចូលខ្ទង់បាទម្សិលមិញគឺវាចូលតែខ្ទង់ទេណាបងប្អូនណាបាទគឺចូលខ្ទង់9បាទចូលពេលយប់ណាបងប្អូនបាទហើយសម្រាប់លេខ3ខ្ទង់បាទលេខ3ខ្ទង់គឺវា C បាទមាន C បាទថ្ងៃនេះគឺ C បាទ C ច្រើនណាលេខ3ខ្ទង់បាទអញ្ចឹងទេបងប្អូនណាដែលគាត់ចង់បានបាទសម្រាប់សមាជិកគឺបងប្អូនឲ្យចូលណាតែបងប្អូនបញ្ជាក់លេខឲ្យលេងបាទវាអាចចូលអូខ្ទង់កាលពីម្សិលមិញណាហើយបានចូលលេខត្រង់ទេព្រោះថាពេលយប់គឺបងប្អូនឲ្យ98គឺវាចេញ97បាទអញ្ចឹងទេអធិស្ឋានណាសម្រាប់សមាជិកបាទហើយសម្រាប់បងប្អូនណាដែលគាត់ចង់តាក់ទងបងសេវាអាចតាក់ទងតាមរយៈលេខទូរស័ព្ទ2ខ្សែនេះណាគឺឲ្យតម្រុយល្អយកទៅលេងប្រចាំថ្ងៃបាទហើយសម្រាប់តម្រុយបងប្អូនណា
ថ្ងៃទី12គឺបងប្អូនធ្វើហើយចឹងទេបងប្អូនអាចទៅទស្សនាបងប្អូនសម្រាប់ថ្ងៃទី12បាទគឺបងប្អូនមានតម្រុយចែកជូនទៅដល់បងប្អូនយកទៅលេងកាយកំសាន្តប្រចាំថ្ងៃបាទអញ្ចឹងទេបងប្អូនអាចតាមដានបន្តិចទៅណាបងប្អូនណាព្រោះថាលេខដែលបងប្អូនបញ្ជាក់គឺបាទលេខល្អហើយនឹងបងប្អូនប្រាប់ពីវិធីយកទៅគុណលេខផងណាបាទអញ្ចឹងទេសូមអធិស្ឋានបងប្អូនផងបាទសូមជួយបាទតាមដានពីដើមរហូតដល់ចប់ផងបាទហើយសម្រាប់លេខ2ខ្ទង់គឺមានបាទ92បាទ82 36 45បាទ76បាទ56បាទហើយសម្រាប់លេខដែលបងប្អូនចង់ឲ្យយកទៅកូនគឺមានណាបងប្អូនណាគឺមានតែមួយខ្ទង់ទេថ្ងៃនេះណាបងប្អូនគឺមាន56ណាបងប្អូនណាបាទ56បងប្អូនតែគាត់ចង់យកទៅលេងសូមមេត្តាយកទៅកូនលេខផងណាបាទសម្រាប់លេខ56បាទហើយសម្រាប់លេខពិសេសគឺមាន3ក្របណាបងប្អូនបាទ3ក្របគឺមាន76 92 36បាទណាបងប្អូនយកទៅលេងបូកប៉ោះ A B C D ណាបងប្អូនហើយតម្រុយដែលបងប្អូនឲ្យនេះគឺអាចយកទៅលេងបានទាំងថ្ងៃទាំងយប់ណាសម្រាប់ម៉ោង4:30នាទីនិងម៉ោង6:30នាទីបាទហើយសម្រាប់លេខអូខ្ទង់ណាបងប្អូនណាគឺអូខ្ទង់50បាទអូខ្ទង់50បាទនិងអូខ្ទង់30បាទបូកប៉ោះដូចគ្នាណាបងប្អូនណា A B C D បាទហើយសម្រាប់លេខ3ខ្ទង់គឺមាន2ក្របគឺមាន5 63បាទហើយនឹង4 57បាទបងប្អូនកុំភ្លេចយកទៅគុណលេខផងណាបាទសម្រាប់លេខនេះគឺបាទបងប្អូនចង់ឲ្យបងប្អូនយកទៅគុណលេខហើយនឹងបូកប៉ោះហើយលេខបានទាំងថ្ងៃទាំងយប់ដូចគ្នាណាសម្រាប់លេខ3ក្របបាទហើយសម្រាប់បងប្អូនណាដែលគាត់ចង់តាក់ទងបងចង់យកលេខល្អបាទយកទៅលេងគឺបាទដូចបងប្អូនបញ្ជាក់ខាងលើមិញណាអាចតាក់ទងតាមរយៈលេខទូរស័ព្ទ2ខ្សែនេះណាបងប្អូនបាទបងប្អូនចម្រាញ់លេខល្អយកទៅលេងណាតែ2ក្របទេហើយនឹងលេខ3ខ្ទង់ហ្នឹងមួយក្របហើយអូខ្ទង់ហ្នឹងមានមួយក្របដែរណាបងប្អូនហើយបញ្ជាក់ប៉ោះឲ្យបងប្អូនយកទៅលេងអត់ឲ្យច្រើនទេណាបងប្អូនណាអត់ឲ្យច្រើននៅក្នុង YouTube ទេបាទអញ្ចឹងទេបងប្អូនណាដែលគាត់ចាប់អារម្មណ៍អាចតាក់ទងមកបានណាបាទហើយសម្រាប់ថ្ងៃទី12នេះគឺបងប្អូនមានតែប៉ុណ្្នេះឯងណាបងប្អូនអញ្ចឹងទេជូនពរបងប្អូនសម្រាប់ថ្ងៃទី12នេះបាទហេងបាទបានត្រូវទាំងអស់គ្នាបាទអញ្ចឹងទេបងប្អូនសូមជម្រាបលាណាបងប្អូន